ស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់ Channel Server សាជាថ្មី Channel Server បងវ៉ាអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានសហរដ្ឋអាមេរិកវិញម្ដងកញ្ចប់ថវិកាយោធាអាមេរិកជាង700ពាន់លានដុល្លារត្រូវបានប្រសិទ្ធភាពអនុម័តហើយបាទគឺចំនួនលុយដ៏ច្រើនមហាសាលនេះគឺបានអនុម័តនៅប្រសិទ្ធភាពអាមេរិកបាទប្រសិទ្ធភាពអាមេរិកកាលពីថ្ងៃទី1ខែសីហាឆ្នាំ2018ម្សិលមិញបានសម្រេចអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីកញ្ចប់ថវិកាការពារជាតិសម្រាប់ឆ្នាំ2019ដែលមានចំនួន716ពាន់លានដុល្លារយោងតាមការចុះផ្សាយរបស់ភ្នាក់ងារសារព័ត៌មានចិនគឺអេឈៀងបាទនៅថ្ងៃទី2ខែសីហាឆ្នាំ2018នេះសរអដឹងថាការបោះឆ្នោតអនុម័តក្តីព្រៀងច្បាប់ថ្មីនេះទទួលបានសំឡេងគាំទ្រ87ទល់នឹង10សំឡេងច្បាប់នេះនឹងចូលជាធរណីមាននៅពេលដែលលោកប្រធានាធិបតីដូណាល់ត្រាំចុះហត្ថលេខារួចរាល់គួរបញ្ជាក់ដែរថាសេចក្តីព្រៀងច្បាប់ដែលទើបតែអនុម័តការពីម្សិលមិញនេះនឹងបែងចែកប្រាក់ប្រមាណជា617,000លានដុល្លារសម្រាប់មន្ទីរបញ្ឈរកោត22,000លានដុល្លារសម្រាប់កម្មវិធីអាវុធនុយក្លេអ៊ែរនិង69,000លានដុល្លារផ្សេងទៀតគឺសម្រាប់ផ្គត់ផ្គង់ការធ្វើសង្គ្រាមលើសពីនេះការចំណាយសម្រាប់សមាជិកយោធាក៏នឹងកើនឡើងចំនួន 2.6% ផងដែរជាមួយគ្នានេះដែរការបញ្ជាទិញនាវាចម្បាំងថ្មីមួយចំនួន13គ្រឿងនិងយន្តហោះចម្បាំង F-15 ចំនួន77គ្រឿងក៏ត្រូវបានចូលព្រមរួចរាល់ផងដែរបាទនេះគឺជាសារព័ត៌មានថ្មីមួយទៀតចំពោះសហរដ្ឋអាមេរិកដែលចំណាយលុយជាច្រើនទៅលើកម្លាំងយោធាដើម្បីពង្រឹងនៅយោធាប្រទេសរបស់ខ្លួននិងផ្នែកខ្លះគឺសម្រាប់ធ្វើសង្គ្រាមតែម្ដងបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទបើសិនជាមានព័ត៌មានអីថ្មី Channel Server នឹងនាំឲ្យប្រិមត្តទទួលបាននៅព័ត៌មានថ្មីថ្មីបន្តទៀតបាទនៅពេលនេះ Channel Server ក៏សូមគោរពលាបាទសូមអរគុណ។